បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំនឹងបង្ហាញជូនពីការ show table ពីក្នុង Etabs ដោយយើងបង្ហាញឲ្យវាឃើញជាកម្លាំងក្នុងជាលក្ខណៈតម្រង់ table ណាងាយស្រួលក្នុងការយើងឆែកមើលថាតើនៅពេលយើងយកកម្លាំងក្នុងទៅធ្វើការគណនាដៃដោយខ្លួនឯងថាតើបន្សំបន្ទុកមួយណាដែលមានតម្លៃធំជាងគេនៅទីតាំងមួយឧទាហរណ៍ដូចជាគោលតម្រងខាងឆ្វេងកណ្ដាលអ្វីនិងគោលតម្រងខាងស្ដាំជាដើមណាអូខេទី1យើងត្រូវ select ត្រឹមដែលយើងចង់បង្ហាញយើងត្រូវបង្ហាញ label ក្នុងនឹងមកសិនគឺយើងយក under object យក frame label ណាគឺថ្នាំដែលយើងចង់រកនេះគឺ label B14 ហើយនៅជាន់ទី2ខ្ញុំសូមបញ្ជាក់ជូនថាដើម្បីធ្វើបានយើងត្រូវ run analysis ជាមុនសិនចូល display show table ហើយយើងយកពាក្យ result ចូលយកពាក្យ beam force នៅក្នុង frame ណាយកអូខេមកអូខេនេះគឺជាលទ្ធផលចង់បញ្ជាក់ជូនថារបបថ្នាំនេះយើងធ្វើការ13ទីតាំងទេ NI NJ ហើយនិង middle NI យើងឃើញថាតម្រូវអក្សរ6ទឹកអញ្ចឹង NI គឺនៅរយៈចម្ងាយ 0.3 ម៉ែត្រណាអញ្ចឹងក្នុង station location នេះយើងឃើញហើយនេះ 0.3 ម៉ែត្រចំណុចកណ្ដាលគឺ 2.275 ម៉ែត្រហើយ NJ គឺស្មើនឹង 4.55 ម៉ែត្រដក 2 ទឹកគឺ 4.35 ម៉ែត្រមួយនេះលក្ខខណ្ឌនេះអ្វីដែលចង់បានគឺ3ទីតាំងហ្នឹងទី1យើងសតលើ load combination ឬ load can នេះយើង right click មកយើងយកតែបន្សំបន្ទុក concrete frame design ទេណាបាទអញ្ចឹងយើងចុចកន្លែងហ្នឹងវិញមកយើងឃើញបន្សំបន្ទុកដេញពីលេខ1រហូតដល់លេខ10គឺចប់ហើយមួយទៀតគឺ station location ខ្ញុំសតម្ដងមួយណាគឺយើងយក NI មុនគឺ 0.3 ម៉ែត្រស្មើមកនេះរយៈចម្ងាយ 0.3 យើង select all ហើយយើង right click export to Excel គឺយើងបានរយៈចម្ងាយមួយណាបន្តមកទៀតយើងយក station location នៅកណ្ដាលវែងគឺ 2.275 ស្មើនឹង 4.55 ម៉ែត្រនេះចែកនឹង2ណាដូចគ្នា export to Excel មួយទៀតហើយមួយចុងក្រោយនោះគឺ NJ ស្មើនឹង 4.55 ចែកនឹងតម្រូវអក្សរចែកនឹង2គឺ4ទឹកចែកនឹង2ណា clear span គឺស្មើនឹង 4.35 select នេះគឺ select all ហើយយើង export ដូចគ្នានេះយើងបាន Excel 3ណាឥឡូវខ្ញុំបិទវាចេញវិញចាំយើងមើលកម្លាំងក្នុងជាមួយគ្នាសំទុកថាទី2ចាស់យើង select ទៅក្នុងហ្នឹងមកហើយ right click ខ្ញុំមើល NI ណាគឺរយៈចម្ងាយ 0.3 ម៉ែត្រនៅក្នុងសំទុកទី2 39.3795សំទុកទី2 NI ណានេះដក 39.3795 គឺដូចគ្នាណាឥឡូវខ្ញុំមើល NJ គឺ 41.3251 យើងចុច Excel ទី3សំទុកទី2មួយនេះដក 41.3251 នេះដូចគ្នាណាឥឡូវយើងមើលសំទុកចុងក្រោយចុះគឺសំទុកទី10ខ្ញុំមើលកម្លាំងកាត់តឹងម្ដងគឺខ្ញុំយក NI គឺ 36.7485 chia ពី2បន្សំបន្ទុកទី10 chia ពី2នេះណាសំទុកទី10 chia ពី2នេះ 36.7485 ដូចគ្នាណាហើយបើយើងចង់មើលមុំម៉ងកដាលវែងនៃសំទុកទី3ចុះយើងដល់កដាលវែងស្មើនឹង 4.55 ចែក2នេះ Enter មកគឺ 31.7863 បន្សំទុកទី3
សំទុកទី3អំ3យើងគឺស្មើ31.863ដូចទៅនឹង Etabs អញ្ចឹងណាសំទុកទី3អូខេវីដេអូនេះខ្ញុំសូមបង្ហាញជូនតែប៉ុណ្្នឹងដែលបង្ហាញពីការ show table ពី Etabs មកក្នុង Excel ដើម្បីងាយស្រួលក្នុងការយក data ពី Etabs មកគណនាដៃផ្ទៀងផ្ទាត់អរគុណច្រើនបាទ